ជំរាបសួរតាដូចជាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូនឹងបង្ហាញបងប្អូនអំពីរបៀបបត់ក្រដាសទៅជារូបកង្កែបចា៎អញ្ចឹងដើម្បីបត់រូបកង្កែបបានយើងត្រូវមានសម្ភារៈដូចជាក្រដាសពណ៌ហើយនិងកន្ត្រៃចា៎អញ្ចឹងតោះយើងទៅបត់រូបទាំងអស់គ្នាធ្វើការបត់រូបកង្កែបនេះយើងត្រូវកាន់ក្រដាសឲ្យបានបួនជ្រុងស្មើស្មើគ្នា ចា៎បន្តមកយកបាត់ក្រដាសជីពីរបាត់នេះហើយយើងយកជ្រុងខាងនេះបត់មកជ្រុងខាងនេះហើយយើងយកជ្រុងខាងនេះមកដាក់ជ្រុងខាងនេះវិញហើយយើងបត់ជ្រុងខាងនេះឲ្យដូចជ្រុងខាងមុនដែរ ចឹងបន្តពីយើងបាត់ហើយយើងមកក្រដាសមកបែបនេះហើយយើងច្បាស់យើងមកបែបនេះចឹងបន្តពីបាត់ហើយយើងទាញក្រដាសបកមកខាងលើយ៉ាងនេះ ចឹងបន្តពីបត់បែបនេះហើយយើងត្រូវបត់ក្រដាសខាងផ្នែកនេះបកមកខាងនេះវិញកាប់បត់បែបនេះដើម្បីឲ្យចឹងជាជើងកង្កែបចឹងហើយចឹងរូបរាងកង្កែបបន្តិចហើយ ចុងបាត់ក្រដាសចេញមកខាងក្រៅបែបនេះតោះមកចុងបាត់ជុំខាងនេះមកជុំខាងនេះបន្តពីបាត់បែបនេះហើយយើងត្រូវយកខាងនេះសបចូលនៅក្នុងបន្ទះប្រឡាក់បែបនេះ បាត់បាត់នេះហើយយើងត្រូវបាត់កង្កែបជាពីរបាត់នេះចា៎ឥឡូវនេះការបាត់រូបកង្កែបរបស់យើងរួចរាល់ហើយនេះឥឡូវនេះ ការបត់ក្រដាសធ្វើជារូបកង្កែបត្រូវបានបញ្ចប់អ្នកគ្រូសង្ឃឹមថាបងប្អូននឹងចេះអំពីរបៀបបត់ក្រដាសធ្វើជារូបកង្កែបអរគុណច្រើនចំពោះការចំណាយពេលវេលាមេតម្លៃរបស់បងប្អូននៅថ្ងៃនេះជាមួយអ្នកគ្រូជួបគ្នាម្ដងទៀតនៅវីដេអូក្រោយបាយបាយ